សូមស្វាគមន៍មកកាន់ឆានែលយូធូបច័ន្ទសុភីនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការពិភាក្សាថាតើអង់គ្លេសប្រាសាទនឹងធ្វើដំណើរឆ្លងកាត់ស៊ីណាប់យ៉ាងដូចម្តេចដើម្បីទទួលបានវីដេអូថ្មីៗមុនគេសូមកុំភ្លេចជួយ Subscribe ហើយនឹងដាក់សញ្ញារូបកណ្ដឹងយើងដឹងថានៅក្នុងសារពាង្គកាយរបស់មនុស្សយើងគឺណឺរ៉ូនមានទំនាក់ទំនងគ្នាពីណឺរ៉ូនមួយទៅណឺរ៉ូនមួយប៉ុន្តែអាក់សូនរបស់ណឺរ៉ូននីមួយៗមិនអាចភ្ជាប់គ្នាផ្ទាល់ទៅនឹងដង់ទ្រីតរបស់ណឺរ៉ូនមួយទៀតបានទេ ដោយសារតែនៅចន្លោះអាក់សូនរបស់វាគឺមានលំហតូចមួយដែលយើងឲ្យឈ្មោះថាស៊ីណាប់ដូចនេះសួរថានៅពេលដែលអាំងភ្លុចប្រាសាទធ្វើដំណើរទៅដល់ចុងអាក់សូនតើវានឹងអាចឆ្លងកាត់ស៊ីណាប់នេះបានយ៉ាងដូចម្តេចដូច្នេះហើយដើម្បីយល់ច្បាស់អំពីចលនាការដែលអាំងភ្លុចប្រាសាទធ្វើដំណើរឆ្លងកាត់ស៊ីណាប់ សូមកុំភ្លេចតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បើយើងពិនិត្យទៅលើផ្នែកខាងចុងនៃអាក់សូនយើងនឹងសង្កេតឃើញថាវាមានថង់តូចតូចជាច្រើនដែលពេញទៅដោយសារធាតុគីមីដែលមានសភាពជាពពុះតូចតូចអញ្ចឹង នៅពេលដែលអង្គភ្លុចប្រាសាទធ្វើដំណើរទៅដល់ផ្នែកខាងចុងអាក់សូនគឺថងតូចតូចទាំងនេះវានឹងផ្ទុះបែកហើយបញ្ចេញសារធាតុគីមីដែលយើងហៅថាណឺរ៉ូនបញ្ជូនសារដែលណឺរ៉ូនបញ្ជូនសារនេះហើយនឹងធ្វើដំណើរឆ្លងកាត់ស៊ីណាប់ បន្ទាប់មកណឺរ៉ូនបញ្ជូនសារនេះវានឹងភ្ជាប់ជាមួយនឹងធ្មូលនៅលើដងទ្រីតនៃណឺរ៉ូនមួយទៀតបង្កើតបានជាអាំងភ្លុចប្រសាទថ្មីដងទ្រីតនោះបញ្ជូនអាំងភ្លុចប្រសាទថ្មីទៅទូកោសិកាហើយក៏ឆ្លងចូលទៅអាក់សូនតាមរយៈវិធីនេះអាំងភ្លុចប្រសាទអាចធ្វើដំណើរពីណឺរ៉ូនមួយទៅណឺរ៉ូនមួយផ្សេងទៀតបាន សូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយក៏សូមអរគុណចំពោះអ្នកទាំងអស់គ្នាដែលបានជួយ Subscribe ហើយនិងគាំទ្រនៅវីដេអូរបស់លោកគ្រូជាបន្តបន្តមក